ស្ថានីយ៍ធម្មពលសូឡាដ៏ធំបំផុតរបស់ពិភពលោកត្រូវបានដាក់ឲ្យដំណើរការកាលពីពេលថ្មីថ្មីស្ថិតនៅក្នុងប្រទេសណាកាលពីពេលថ្មីថ្មីនេះស្ថានីយ៍ធម្មពលសូឡាឬពន្លឺព្រះអាទិត្យដ៏ធំបំផុតរបស់ពិភពលោកបានផ្ទុះភាពល្បីល្បាញពាសពេញបណ្ដាញអ៊ីនធឺណិតក្នុងប្រទេសចិនដោយសារវាមានសមត្ថភាពខ្លាំងអស្ចារ្យដែលអាចគ្រប់គ្រងអគ្គិសនីដល់ប្រទេសមួយទាំងមូលបានគ្រប់គ្រាន់ស្ទើរមិនគួរឲ្យជឿតើស្ថានីយ៍ធម្មពលសូឡាខ្នាតយក្សនេះស្ថិតនៅក្នុងប្រទេសណាហើយវាមានទំហំប៉ុណ្ណានិងមានសមត្ថភាពអាចផលិតធម្មពលបានប៉ុន្មានដែរតើតនេះក្រុមការងារសាប់មាន Digital Team បូរមីសលម្អិតរឿងនេះដូចតទៅយោងតាមការចុះផ្សាយរបស់សារព័ត៌មានអង់គ្លេសមួយកាលពីថ្ងៃប្រហោះទី6ខែមិថុនាស្ថានីយ៍ធម្មពលសូឡាឬពន្លឺព្រះអាទិត្យដ៏ធំបំផុតរបស់ពិភពលោកខាងលើនេះមានទីតាំងស្ថិតនៅក្នុងតំបន់ភ្នំស្វាយ័តស៊ិនជៀងប្រទេសចិនដែលគ្របដណ្ដប់លើផ្ទៃដី 81,000 ហិកតាជាមួយនឹងសមត្ថភាពផលិតធម្មពលប្រចាំឆ្នាំលើពី 6,000 លានគីឡូវ៉ាត់ម៉ោងដែលអាចផ្គត់ផ្គង់អគ្គិសនីដល់ប្រទេសតូចល្មមមួយទាំងមូលបានគ្រប់គ្រាន់ស្ថានីយ៍ធម្មពលសូឡាដ៏ធំបំផុតរបស់ពិភពលោកនេះមានឈ្មោះថា 5GW ដែលត្រូវបានតភ្ជាប់ជាមួយបណ្ដាញអគ្គិសនីរបស់ប្រទេសចិនកាលពីថ្ងៃច័ន្ទសប្ដាហ៍មុននេះមានសមត្ថភាពផលិតធម្មពលគ្រប់គ្រាន់ដើម្បីបំពេញតម្រូវការអគ្គិសនីរបស់ប្រទេសតូចល្មមមួយទាំងមូលដែលមានទំហំប៉ុនប្រទេសលុចសំបួរឬប្រទេសប៉ាពួញូហ្គីណេសូមបញ្ជាក់ថាប្រទេសចិនដែលមានសេដ្ឋកិច្ចធំបំផុតទី2របស់ពិភពលោកបាននាំមុខពិភពលោកផ្នែកប្រើប្រាស់ធម្មពលសូឡាដោយក្នុងឆ្នាំ2023ចិនបានបង្កើនសមត្ថភាពផលិតធម្មពលសូឡារបស់ខ្លួនបានរហូតដល់ទៅជាង 50% ស្ថានីយ៍ធម្មពលសូឡាថ្មីនេះបានវាយឈ្នះគម្រោងស្ថានីយ៍ធម្មពលសូឡាខ្នាតយក្ស2ផ្សេងទៀតដែលសុទ្ធតែស្ថិតនៅក្នុងប្រទេសចិនខ្ល้ายជាគម្រោងស្ថានីយ៍សូឡាដ៏ធំបំផុតនៅក្នុងពិភពលោកតាមរយៈរបាយការណ៍មួយរបស់ខ្លួនកាលពីពេលថ្មីៗនេះទីភ្នាក់ងារធម្មពលអន្តរជាតិបានសរសើរប្រទេសចិនមិនដាច់ពីមាត់ថាការផ្លាស់ប្ដូររបស់ប្រទេសចិនឆ្ពោះទៅរកការប្រើប្រាស់ធម្មពលកកើតឡើងវិញគឺពិតជាមិនធម្មតាឡើយគ្រាន់តែធម្មពលសូឡាដែលប្រទេសនេះបានដំឡើងក្នុងឆ្នាំ2023គឺមានទំហំស្មើនឹងអ្វីដែលពិភពលោកទាំងមូលបានដំឡើងក្នុងឆ្នាំ2022របាយការណ៍ដដែលនេះបានបញ្ជាក់ទៀតថាប្រទេសចិនមានចំណែកគ្របដណ្ដប់រហូតដល់ទៅជិត 60% នៃការផលិតធម្មពលកកើតឡើងវិញនៅទូទាំងពិភពលោក